ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាក្នុងវីដេអូនេះខ្ញុំនឹងនាំពុកម៉ែបងប្អូនទៅមើលពីពាណិជ្ជកម្មរបស់ពិភពលោកដែលចិននិងអាមេរិកព្រមទាំងកូរ៉េខាងត្បូងនិងជប៉ុនទើបតែសម្រេចបាននៅក្នុងពេលថ្មីៗនេះក្នុងកំឡុងពេលដែលលោក Donald Trump មកចូលរួមនៅក្នុងកិច្ចប្រជុំកំពូលអាស៊ានកាលពីប្រហែលថ្ងៃកន្លងផុតទៅនឹងគឺយើងបានដឹងហើយថាបន្ទាប់ពីគាត់ចេញពីទីក្រុងកូឡាឡាំពួរគឺគាត់បន្តដំណើរទៅជប៉ុនហើយទៅកូរ៉េខាងត្បូងព្រមទាំងជួបជាមួយនឹងលោកស៊ីជីនពីងដែលជាថ្នាក់ដឹកនាំនៃសាធារណរដ្ឋចិនអញ្ចឹងនៅក្នុងចំនួនរបស់អ្នកដឹកនាំធំទាំងនេះមានអាមេរិកមានចិនកូរ៉េខាងត្បូងហើយនិងជប៉ុនឯជាដើមហ្នឹងណាយើងសង្កេតឃើញថាមានលទ្ធផលនៃការចាប់ដៃគ្នានឹងច្រើនខ្លាំងមែនទែនជាពិសេសអ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងគឺការចាប់ដៃគ្នារវាងសាធារណរដ្ឋចិនជាមួយនឹងកូរ៉េខាងត្បូងដោយសារតែពុកម៉ែបងប្អូនទាំងអស់គ្នាដឹងហើយចិននេះគឺជាមិត្តល្អជាបងប្អូនជាមួយនឹងកូរ៉េខាងជើងហើយឥឡូវនេះមិនត្រឹមតែចាប់ដៃគ្នាមាន MOU មានកិច្ចព្រមព្រៀងពាណិជ្ជកម្មជាមួយនឹងកូរ៉េខាងត្បូងទេប៉ុន្តែពាក់ព័ន្ធទៅនឹងការការពារពីការគំរាមកំហែងនុយក្លេអ៊ែររបស់កូរ៉េខាងជើងទៀតអញ្ចឹងអានឹងវាគឺជារបត់មួយធំខ្លាំងមែនតែនហើយដោយសារតែចិនហើយនិងកូរ៉េនេះគឺជាប្រទេសដែលមានឥទ្ធិពលក្នុងអាស៊ីយើងអញ្ចឹងទោះបីជាមិនមែនអាស៊ីអាគ្នេយ៍ក៏នៅក្នុងទ្វីបអាស៊ីជាមួយគ្នាដែរអញ្ចឹងចិនហ្នឹងគឺជាមហាអំណាចធំណាអញ្ចឹងធម្មតានៅពេលដែលមានក្បាលម៉ាស៊ីនណាមួយកាច់ចកូតខ្លាំងវាប្រកាសជាវាមានលទ្ធផលវាប្រកាសជា flow ប្រកាសជាចង្អូណាមួយឲ្យយើងដែលជាប្រទេសទូចហ្នឹងទៅតាមហើយដូច្នេះនៅក្នុងវីដេអូនេះនាងខ្ញុំនឹងនិយាយពីកិច្ចព្រមព្រៀងពាណិជ្ជកម្មក៏ដូចជា MOU ការចាប់ដៃគ្នារវាងកូរ៉េខាងត្បូងហើយនិងចិនថាតើនៅក្នុងហ្នឹងយើងអាចរៀនយើងអាចសម្គាល់មើលទៅលើបរិបទនយោបាយហ្នឹងបានអ្វីខ្លះក្នុងហ្នឹងនាងខ្ញុំចង់បើកវងកញ្ចក់ដែរពុកម៉ែបងប្អូនទាំងអស់គ្នាកន្លងមកនៅពេលដែលនាងខ្ញុំនិយាយពីនយោបាយក៏ដូចជាសេដ្ឋកិច្ចរបស់ពិភពលោកឬក៏ប្រទេសណាមួយដែលមិនមែនជាខ្មែរมันមានច្រើនទេប៉ុន្តែតែងតែមានអ្នកខមមិន 4-5 នាក់ដែលគាត់មកខមមិនសួរនាងខ្ញុំថាទៅខ្វល់ពីអីពីប្រទេសគេនឹងប្រទេសខ្លួនឯងមិនក៏មិនខ្វល់ទៅខ្ញុំចង់ប្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាថាអញ្ចឹងជាក់ស្ដែងដូចវីដេអូដែលនាងខ្ញុំកំពុងតែនិយាយពាក់ព័ន្ធទៅនឹងភូមិសាស្ត្រនយោបាយយុទ្ធសាស្ត្រក៏ដូចជាពាក់ព័ន្ធជាមួយនឹងពាណិជ្ជកម្មពាក់ព័ន្ធជាមួយនឹងសេដ្ឋកិច្ចរបស់ប្រទេសគេបើសិនជាយើងទាំងអស់គ្នាអត់យល់ដឹងពីអ្វីដែលគេកំពុងធ្វើតើចក្ខុវិស័យរបស់ប្រទេសធំមួយហ្នឹងគេដើរទៅខាងណាឬមួយក៏គេចង់បានអ្វីថាតើយើងធ្វើមិនអាចមានទំនាក់ទំនងល្អជាមួយគេឬមួយក៏តើធ្វើយ៉ាងណាទើបយើងអាចដឹងថាគេចង់បានអីគេនឹងដើរទៅតាមផ្លូវណាបើនិយាយឲ្យជាក់ស្ដែងកាលពីយើងមានសង្គ្រាមខ្មែរថៃណាកាលពីជាងមួយខែមុនយើងនៅមានភាពតានតឹងខ្លាំងដែលម្នាក់ទន្ទឹងរង់ចាំថាតើនឹងមានអ្នកមានឥទ្ធិពលណាម្នាក់មកជួយកម្ពុជាឬក៏អត់អ្នកខ្លះពឹងលើចិនពឹងលើអីចឹងទៅអញ្ចឹងអ្នកខ្លះហ្នឹងគឺគាត់ពឹងខុសដេកចាំចិនមកជួយអីចឹងទៅទាំងតែគាត់អត់យល់ពីគោលនយោបាយចិនគោលចំហចិនថាតើចិនហ្នឹងកាន់ជើងខាងណាជាងខាងថៃឬក៏ខាងខ្មែរឬមួយក៏តើសេដ្ឋកិច្ចរបស់ចិនហ្នឹងយ៉ាងណាអញ្ចឹងបើគេមិនអាចជួយខ្លួនឯងបានឬក៏គេកំពុងមានបញ្ហាឬមួយក៏តាមពិតគេមានតំណែងជាមួយសត្រូវរបស់យើងគូបដិបកយើងហ្នឹងស្អិតរមុតជាងយើងតើធ្វើមិនដេចទើបគេអាចជួយយើងបានអញ្ចឹងទាំងអស់ហ្នឹងគឺទាមទារឲ្យយើងដឹងពីគេដឹងពីខ្លួនឯងដឹងពីជុំវិញខ្លួនបើយើងអត់ស្គាល់គេយើងអត់អាចមានតំណែងល្អជាមួយគេហើយក៏យើងអត់អាចរំពឹងអីពីគេបានដែរសូម្បីតែដៃគូរកស៊ីក៏គេត្រូវរៀនស្វែងយល់ពីគ្នាដែរអញ្ចឹងមិនមែនយើងស្គាល់ត្រឹមតែខ្លួនឯងម្នាក់ទី1បើយើងស្គាល់តែខ្លួនឯងក៏យើងអត់មានការប្រៀបធៀបយើងអត់ដឹងថាអ្នកផ្សេងដើរដល់ចំណុចណាអញ្ចឹងអាហ្នឹងក៏ជាហេតុផលមួយទាញអត់ឲ្យយើងទៅមុខដូចគ្នាអញ្ចឹងខ្ញុំសូមសម្រាយប៉ុណ្ណឹងពីអត្ថប្រយោជន៍នៃការយល់ដឹងពីស្ថានភាពទូទាំងពិភពលោកកុំឲ្យយើងនឹងនៅតែក្នុងក្អមនៅតែក្នុងដងដឹងតែពីខ្លួនឯងអត់ដឹងថាអ្នកណាគេទៅដល់ចំណុចណាហើយអ្នកណាគេដើរផ្លូវណាគេចង់បានអ្វីអញ្ចឹងយើងត្រឡប់មកវីដេអូយើងវិញហើយមុននឹងចូលទៅដល់ខ្លឹមសារលម្អិតស៊ីជម្រៅហ្នឹងសូមពុកម៉ែបងប្អូនទាំងអស់គ្នាចុច Subscribe ផងដើម្បីយើងនឹងជួបពិភាក្សាគ្នានៅក្នុងវីដេអូក្រោយៗទៀតអញ្ចឹងឥឡូវនេះយើងនឹងចូលមកព័ត៌មានលម្អិតរបស់យើងតែម្ដងតែព័ត៌មានលម្អិតហ្នឹងខ្ញុំក៏រៀបរាប់ជូនពុកម៉ែបងប្អូនទាំងអស់គ្នាចោះដែរព្រោះថានៅក្នុងកិច្ចប្រជុំឬក៏ការពិភាក្សាគ្នាហ្នឹងគេមានរឿងច្រើនណាស់យើងអាចលើកមកអស់ទេប៉ុន្តែអ្វីដែលខ្ញុំអាចជម្រាបជូនបានហ្នឹងគឺជាសេចក្តីរាយការណ៍ពិសេសពីកូរ៉េខាងត្បូងដែលបានធ្វើឡើងក្នុងរយៈពេល3ថ្ងៃពីថ្ងៃ30ខែតុលារហូតដល់ថ្ងៃទី1ខែវិច្ឆិកាលោកស៊ីជីនពីងដែលជាប្រធានាធិបតីនៃសាធារណរដ្ឋប្រធានាចិនបានអញ្ជើញមកលេងជាផ្លូវការនៅកូរ៉េខាងត្បូងដើម្បីជួបពិភាក្សាជាមួយនឹងលោកលីជេយុងប្រធានាធិបតីកូរ៉េខាងត្បូងនិងមានការជួបគ្នាសំខាន់ជាមួយនឹងលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ផងដែរអញ្ចឹងករណីនេះវាគឺជារឿងកម្រព្រោះអស់រយៈពេល11ឆ្នាំមកហើយដែលព័ត៌មានគេបាននិយាយគឺក្នុងកំឡុងពេល11ឆ្នាំហ្នឹងលោកស៊ីជីនពីងទៅតែមកកូរ៉េខាងត្បូងម្ដងនឹងទេការទស្សនកិច្ចនេះគឺបានចាប់ផ្ដើមនៅក្នុងទីក្រុងមូសានកូរ៉េខាងត្បូងចាប់តាំងពីថ្ងៃ30តុលា2025ដល់ថ្ងៃទី1វិច្ឆិកា
បើចំពោះចំនួនរវាងលោកស៊ីជីនពីងជាមួយនឹងលោកដូណាល់ត្រាំបានធ្វើឡើងប្រហែលជារយៈពេល1ម៉ោងនិង40នាទីហើយលទ្ធផលដែលសម្រេចបានជាដុំកំភួននឹងគឺមានពាក់ព័ន្ធទៅនឹងកិច្ចព្រមព្រៀងពាណិជ្ជកម្មហើយនឹងមានសន្និសីទក្រោយចំនួននឹងលោកដូណាល់ត្រាំបានប្រកាសថាសហរដ្ឋអាមេរិកបានកាត់បន្ថយពន្ធលើទំនិញចិនកាត់បន្ថយពី 20% ដែលបានដាក់ពីលើកមុនមកនៅសល់ត្រឹម 10% ពាក់ព័ន្ធទៅនឹងគ្រឿងដែលពាក់ព័ន្ធទៅនឹងថ្នាំបានន័យថាផ្នែកឱសថហើយនឹងពាក់ព័ន្ធទៅនឹងរ៉ែកម្រហើយជាការឆ្លើយតបវិញឬមួយក៏ថាជាការដោះដូរគ្នានឹងអាមេរិកដោះពន្ធឬក៏កាត់បន្ថយពន្ធឯចិនហ្នឹងគឺបានសន្យាថាឈប់រដ្ឋបတ်ឬក៏ឈប់គម្រាមកំហែងការនាំចេញរ៉ែកម្រទៅកាន់សហរដ្ឋអាមេរិកហើយអញ្ចឹងកន្លែងហ្នឹងនេះខ្ញុំសូម highlight តិចក្រែងលោកពុកម៉ែបងប្អូនទាំងអស់គ្នាអត់ដឹងមុនពេលប្រជុំអាស៊ានឬក៏មុនពេលដែលលោកធំទាំងពីរជួបគ្នានេះខាងចិនហ្នឹងគេអុកឡុកគេថាគេនឹងរដ្ឋបတ်ឬក៏បន្ថែមពន្ធអីអញ្ចឹងទៅពាក់ព័ន្ធទៅនឹងការនាំចេញរ៉ែកម្រទៅកាន់សហរដ្ឋអាមេរិកព្រោះរ៉ែទាំងអស់ហ្នឹងខ្ញុំអត់ច្បាស់ទេថាប្រទេសផ្សេងមានដែរឬក៏អត់ប៉ុន្តែបើសិនជាមានហ្នឹងក៏មាននៅក្នុងចំនួនតិចដែរអញ្ចឹងចិននេះឯងដែលជាអ្នកផ្គត់ផ្គង់រ៉ែកម្រទាំងអស់ហ្នឹងទៅកាន់សហរដ្ឋអាមេរិកឬក៏ប្រទេសផ្សេងអញ្ចឹងទាំងសហរដ្ឋអាមេរិកឬក៏ប្រទេសផ្សេងដែលពឹងផ្អែកលើរ៉ែកម្រយកមកផលិតជាថាមពលឬក៏អីផ្សេងហ្នឹងណាបើសិនជាចិនអត់លក់ឲ្យទេចឹងអាចប៉ះពាល់ដល់សន្តិសុខថាមពលដែរអញ្ចឹងកន្លែងហ្នឹងបានន័យថាអាមេរិកគេមានចំណុចមួយគឺការតឡើងពន្ធព្រោះថាចិនលក់អីវ៉ាន់ទៅឲ្យគេអញ្ចឹងបើសិនជាគេតឡើងពន្ធអីវ៉ាន់ចិនលក់លេងដាច់ដល់ពេលចិននេះគេមានចំណុចខ្លាំងរបស់គេមួយដែរគឺពាក់ព័ន្ធទៅនឹងរ៉ែកម្រនឹងឯងហើយឥឡូវនេះគេយកចំណុចខ្លាំងនីមួយៗរបស់ប្រទេសនីមួយៗហ្នឹងយកមកសម្រួលគ្នាយើងក៏លេខទៅមើលប្រទេសកូរ៉េខាងត្បូងវិញនៅក្នុងថ្ងៃទី31ខែតុលាគឺជាថ្ងៃប្រជុំទី2លោកស៊ីជីនពីងបានជួបជាមួយនឹងលោកលីជេយ៉ុងប្រធានាធិបតីកូរ៉េខាងត្បូងដើម្បីពិភាក្សាអំពីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចហើយនឹងស្ថានភាពរងគ្រោះពីនុយក្លេអ៊ែរអាចនិយាយឲ្យខ្លីថាអានឹងគឺពាក់ព័ន្ធទៅនឹងពិភាក្សាថាធ្វើយ៉ាងម៉េចអាចការពារខ្លួនពីការគំរាមកំហែងនុយក្លេអ៊ែរពីសំណាក់កូរ៉េខាងជើងអញ្ចឹងទៅហើយការជួបនេះគឺរៀបចំនៅក្នុងសន្និបាត APEC ឬក៏ពាក្យពេញហៅថា Asia Pacific Economic Cooperation ដែលកូរ៉េខាងត្បូងជាម្ចាស់ផ្ទះលោកស៊ីជីនពីងបានសង្កត់ធ្ងន់ថាចិននឹងការពារពាណិជ្ជកម្មសេរីប្រឆាំងនឹងការពង្រីកពន្ធគយហើយក្នុងចំណោមកិច្ចព្រមព្រៀងសំខាន់ៗបានរួមចូលជាមួយនឹងការចុះហត្ថលេខាលើកិច្ចព្រមព្រៀងផ្លាស់ប្ដូររូបិយប័ណ្ណរវាងកូរ៉េហើយនិងចិនណាគឺរវាងធនាគារកណ្ដាលរបស់កូរ៉េខាងត្បូង Bank of Korea ហើយនិងធនាគារប្រជាជនចិន People Bank of China ដែលមានទំហំអតិបរមារហូតដល់70 trillion won ឬក៏ប្រហែលទៅនឹង 49,000 លានដុល្លារអាមេរិកទំហំនេះគឺជាទំហំច្រើនមែនទែនហើយវាក៏ជាចំណុចសំខាន់នៅក្នុងវីដេអូនេះដែរពុកម៉ែបងប្អូនទាំងអស់គ្នា 49,000 លានដុល្លារវាធំជាងទំហំសេដ្ឋកិច្ចវាធំជាង GDP របស់កម្ពុជាយើងមួយឆ្នាំទៅទៀតអញ្ចឹងកិច្ចព្រមព្រៀងនេះគេធ្វើឡើងនឹងគឺចុះហត្ថលេខាឲ្យវាមានសុពលភាពរយៈពេល5ឆ្នាំត្រឹមថ្ងៃទី1វិច្ឆិកា2025ដល់ថ្ងៃទី31តុលាឆ្នាំ2030ការដែលចុះកិច្ចកងត្រាឬក៏ការចាប់ដៃគ្នាមួយនេះហ្នឹងគឺគេដើម្បីធានាបានថាអត្រាប្តូរប្រាក់របស់កូរ៉េខាងត្បូងជាមួយនឹងប្រទេសចិនហ្នឹងវាអត់ខុសគ្នាពីរអ្នកហ្នឹងគឺព្រមព្រៀងខ្ចីលុយគ្នាទៅវិញទៅមកឧទាហរណ៍ថាមានម្ខាងមានលុយច្រើនជាងឬមួយក៏ម្ខាងហ្នឹងលុយថ្លៃជាងអញ្ចឹងទៅគឺគេនឹងផ្ដល់ជាកម្ចីឲ្យម្ខាងទៀតដើម្បីឲ្យលុយរបស់ប្រទេសទាំងពីរហ្នឹងមានតម្លៃនៅតែស្មើគ្នាអញ្ចឹងអាហ្នឹងវាគឺជាអ្វីមួយយ៉ាងដែលធានាថាក្នុងរយៈពេល5ឆ្នាំលុយវ៉ុនកូរ៉េហើយនឹងលុយយ៉េនចិនហ្នឹងគឺអត់មានកម្រិតទេតម្លៃប្រមាណនៅប៉ុណ្ណឹងដដែលវាមានលៀងតិចតួចបំផុតដើម្បីសម្រួលនឹងការពារអត្រាប្តូរប្រាក់នៅក្នុងតំបន់អញ្ចឹងអាហ្នឹងដោយសារអីគឺវាបង្ហាញថាប្រទេសទាំងពីរនេះមានទំនាក់ទំនងសេដ្ឋកិច្ចជាមួយគ្នានឹងស្អិតរមួតខ្លាំងហើយការទស្សនកិច្ចនឹងគឺបានបញ្ចប់នៅថ្ងៃទី1ខែវិច្ឆិកា2025ដោយបានចុះហត្ថលេខាលើក្របខ័ណ្ឌពាណិជ្ជកម្មមួយឆ្នាំរវាងចិននិងអាមេរិកដូចគ្នាវាមានជាប់តាក់ទងជាមួយនឹងអាមេរិកដូចគ្នាទោះបីជាវាត្រឹមតែជាការរកស៊ីឬក៏ការចាប់ដៃគ្នាត្រឹមតែប្រទេសកូរ៉េខាងត្បូងជាមួយនឹងចិនក៏ដោយប៉ុន្តែកន្លងមកយើងដឹងហើយថាកូរ៉េខាងត្បូងនេះគឺជាមិត្តល្អរបស់សហរដ្ឋអាមេរិកអញ្ចឹងការចាប់ដៃគ្នាមួយនេះយើងត្រូវតែពិនិត្យមើលឲ្យម៉ត់ចត់មែនតែនថាតើអាចបង្កើតជាភាពតានតឹងអីដែរឬក៏អត់ព្រោះថាបើសិនជានិយាយតាមត្រង់យើងប្រទេសទូចដែលអត់មាននៅក្នុងផ្នែកគេអត់អីទេប៉ុន្តែដោយកូរ៉េខាងត្បូងគឺជាប្រទេសដែលថាជាមិត្តរបស់សហរដ្ឋអាមេរិកហើយទាំងទំហំសេដ្ឋកិច្ចទាំងគុណភាព
ប្រជាជនអីហ្នឹងវាមានតម្លៃធំនៅក្នុងផ្នែកអាមេរិកចឹងទៅអញ្ចឹងប្រទេសទាំងអស់ហ្នឹងអត់ងាយស្រួលនៅក្នុងការបត់បែនរវាងការជ្រើសរើសតំណែងជាមួយអាមេរិកនិងចិនទេអញ្ចឹងកូរ៉េខាងត្បូងនេះយើងមើលឃើញថាប្រជាជនក៏ដូចជាប្រទេសនេះកាលពីដើមឆ្នាំហ្នឹងបានផ្លាស់ប្ដូរប្រធានាធិបតីដាក់លោកលីជេយ៉ុងនេះនៅដើមឆ្នាំដើម្បីចង់ពង្រឹងតំណែងជាមួយចិនដើម្បីការពារសេដ្ឋកិច្ចកន្លែងហ្នឹងគឺបានន័យថាពាក់ព័ន្ធទៅនឹងកូរ៉េខាងត្បូងជាមិត្តល្អរបស់សហរដ្ឋអាមេរិកហ្នឹងតាមពិតក៏មិនមែនជាមិត្តឥឡូវដែរគឺជាមិត្តនឹងគ្នាតាំងពីសម័យសង្គ្រាមកូរ៉េមកម្លេះចឹងកូរ៉េខាងត្បូងដែលជាប្រទេសសេរីហ្នឹងជាមិត្តនឹងគ្នាជាមួយអាមេរិកតាំងពីពេលហ្នឹងមកហើយតំណែងហ្នឹងក៏វាកាន់តែល្អចឹងទៅហើយតំណែងហ្នឹងល្អបានកាន់តែខ្លាំងហ្នឹងក៏ដោយសារពាក់ព័ន្ធជាមួយនឹងភូមិសាស្ត្រនយោបាយកូរ៉េខាងត្បូងត្រូវការការពារពីសំណាក់សហរដ្ឋអាមេរិកហើយចំណែកសហរដ្ឋអាមេរិកក៏ត្រូវការទីតាំងរបស់កូរ៉េខាងត្បូងដើម្បីបានន័យថាមានគ្នាឯងឬក៏ពេលខ្លះមានទីតាំងសម្រាប់ដាក់ទ័ពរីតបជុំវិញចិនចឹងទៅអាហ្នឹងគឺជារឿងដែលយើងដឹងទាំងអស់គ្នាអញ្ចឹងបានន័យថាតំណែងកូរ៉េជាមួយនឹងអាមេរិកហ្នឹងគឺពាក់ព័ន្ធទៅនឹងសុវត្ថិភាពឬក៏ដែនបូរណភាពទឹកដីប៉ុន្តែកូរ៉េខាងត្បូងនេះគឺពឹងផ្អែកទៅលើទីផ្សារនាំចេញចិនខ្លាំងមែនទែនបានន័យថាកូរ៉េខាងត្បូងរាល់ថ្ងៃហ្នឹងនាំចេញឧស្សាហកម្មអគ្គិសនីហើយនឹងរថយន្តទៅកាន់ចិនដែលមួយចំណែកធំលុយដែលរកចូលកូរ៉េខាងត្បូងហ្នឹងគឺរកបានមកពីប្រទេសចិនអញ្ចឹងការផ្លាស់ប្ដូររូបិយប័ណ្ណហ្នឹងគឺជាការពង្រឹងកិច្ចសហប្រតិបត្តិការហិរញ្ញវត្ថុដើម្បីទប់ស្កាត់ផលប៉ះពាល់ដែលវាកើតមានពីស្ថិរភាពអស្ថិរភាពសកលអីចឹងទៅកន្លែងនេះខ្ញុំខ្លាចតើពុកម៉ែបងប្អូនយល់ច្រឡំគឺខ្ញុំចង់ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាយល់ថាឥឡូវហ្នឹងគឺកូរ៉េខាងត្បូងមានអមេរិកមួយដែលមកខាងជាសហរដ្ឋអាមេរិកអត់អាចចាប់ដៃគ្នាជាមួយចិនហើយផ្ដាច់តំណែងជាមួយអាមេរិកទេព្រោះថាក្រៅពីតំណែងរកស៊ីរវាងកូរ៉េខាងត្បូងនិងចិននេះគឺពីរអ្នកហ្នឹងមានរឿងជាមួយគ្នាពាក់ព័ន្ធជាមួយនឹងដែនទឹកគឺពាក់ព័ន្ធទៅនឹងសមុទ្រលឿងឬក៏គេហៅថា Yellow Sea អញ្ចឹងចិនហើយនឹងកូរ៉េខាងត្បូងហ្នឹងទោះបីជារាល់ថ្ងៃពាក់ព័ន្ធទៅនឹងដែនបូរណភាពទឹកដីហ្នឹងគឺមានបញ្ហារកម្មរកូសជាមួយគ្នាប្រហែលឆ្នាំកន្លងមកហ្នឹងយើងឃើញថាចិនហ្នឹងបានកសាងទីតាំងកងទ័ពទឹករបស់ខ្លួនហ្នឹងនៅលើតំបន់ដែលមានចំនួនបានន័យថាកន្លែងហ្នឹងគឺជា overlapping ដែលកូរ៉េក៏ទៀមទាចិនក៏ទៀមទាអញ្ចឹងចិនបានកសាងទីតាំងយោធារបស់ខ្លួននៅកន្លែងហ្នឹងដែលឆ្លោះគ្នាជាមួយនឹងកូរ៉េតែឥឡូវហ្នឹងគឺគេចាប់ដៃគ្នារកស៊ីអញ្ចឹងត្រូវយល់ពីកូរ៉េខាងត្បូងថាចាប់ដៃរកស៊ីហ្នឹងគឺដើម្បីតែសេដ្ឋកិច្ចទេប៉ុន្តែត្រូវតែនៅអែបឲ្យជាប់ជាមួយនឹងអាមេរិកដើម្បីអាចធានាបានថាចិននឹងអត់អាចលេបទឹកដីរបស់ខ្លួនឬមួយក៏យកឈ្នះខ្លួនចឹងទៅអញ្ចឹងបានន័យថានៅតែត្រូវការអាមេរិកជាខ្នងជាគ្នាពឹងផ្អែកមួយវិញទៀតហ្នឹងគឺពាក់ព័ន្ធទៅនឹងបញ្ហាកូរ៉េខាងជើងដែលបានពង្រីកកម្មវិធីនុយក្លេអ៊ែររបស់ខ្លួនធ្វើឲ្យតំបន់អាស៊ីប៉ាស៊ីហ្វិកនេះមានការព្រួយបារម្ភចិនជាសម្ព័ន្ធមិត្តសំខាន់មួយរបស់កូរ៉េខាងជើងដូច្នេះការជួបនេះវាបង្ហាញខ្លាំងមែនទែនពីរបត់នៃការទូតលើសពីនេះវាជាផ្នែកមួយនៃសន្និបាតអេប៉ិកដែលផ្ដោតទៅលើការរីកចម្រើនសេដ្ឋកិច្ចចំណុចនេះពុកម៉ែបងប្អូនទាំងអស់គ្នាដឹងហើយថាកូរ៉េខាងជើងនេះមានសេដ្ឋកិច្ចរដ្ឋបិទមានសេដ្ឋកិច្ចបែបតឹងបិទទ្វារអញ្ចឹងសេដ្ឋកិច្ចដែលមានរាល់ថ្ងៃហ្នឹងគឺភាគច្រើនដោយសារតែរកស៊ីនាំចេញនាំចូលធ្យូងថ្មនាំចេញនាំចូលពាក់ព័ន្ធទៅនឹងរ៉ែមួយចំនួនទៅឲ្យចិននឹងឯងអញ្ចឹងចិននេះគឺជាប្រភពលុយរបស់កូរ៉េខាងជើងចឹងចិននេះគឺមានអធិបុលហើយកន្លងមកពីអ្នកនឹងស្អិតរមួតគ្នាខ្លាំងមែនតើអញ្ចឹងចំពោះការប្រដាក់ទុនឬក៏តំណែងរកស៊ីលុយដ៏ធំរវាងកូរ៉េខាងត្បូងហើយនិងចិនហ្នឹងវាបានន័យថាចិននេះដូចលូកដៃទៅកូរ៉េខាងត្បូងអញ្ចឹងបានន័យថាកូរ៉េខាងជើងហ្នឹងក៏អត់ងាយស្រួលនៅក្នុងការប៉ះពាល់កូរ៉េខាងត្បូងដូចគ្នាបានន័យថាបើសិនជាខាងជើងវាយទៅកូរ៉េខាងត្បូងវានឹងប៉ះពាល់ការរកស៊ីហើយធ្វើឲ្យចិនហ្នឹងខាតលុយដូចគ្នាអញ្ចឹងកន្លែងហ្នឹងត្រូវមើលទឹកមុខចិនណាដែលវាបានមើលមួយថាចិនហ្នឹងជួយការពារកូរ៉េខាងត្បូងនឹងមួយផ្នែកដែរវាគឺជាកត្តាគួរផ្សំក្នុងការធានាសុវត្ថិភាពកូរ៉េខាងត្បូងពីសំណាក់ការគម្រាមកំហែងនុយក្លេអ៊ែរពីកូរ៉េខាងជើងប៉ុន្តែបើសិនជាយើងក៏លេខទៅមើលភូមិសាស្ត្រនយោបាយរវាងចិនហើយនិងអាមេរិកវិញពុកម៉ែបងប្អូនទាំងអស់គ្នាមកកណាត់វីដេអូឬក៏មិននិយាយមកដល់ចំណុចហ្នឹងបានន័យថាខ្ញុំចង់និយាយគឺពាក់ព័ន្ធទៅនឹងការរែករបស់កូរ៉េខាងត្បូងដែលអាចចោលទាំងពីរទេអត់អាចចោលមួយណាទេព្រោះថាអាមេរិកនឹងអាចធានាសុវត្ថិភាពឬក៏បានជាគ្នាអត់ឲ្យគេវាយយកដីកូរ៉េខាងត្បូងប៉ុន្តែបើពាក់ព័ន្ធមួយសេដ្ឋកិច្ចកូរ៉េខាងត្បូងនឹងគឺត្រូវតែរកស៊ីមួយចិនហើយប៉ុន្តែរកស៊ីនឹងក៏ដោយបើសិនជារកស៊ីខ្លាំងពេកហើយស្និទ្ធគ្នាខ្លាំងពេករហូតឲ្យដាច់ចំណងជាមួយនឹងអាមេរិកចឹងកូរ៉េខាងត្បូងនឹងអាចគ្រោះថ្នាក់វិញហើយព្រោះថាចិនមានមហិច្ឆតាហើយពីរអ្នកនឹងកំពុងតែមានបញ្ហាជាមួយគ្នាចឹងពាក់ព័ន្ធទៅនឹងរឿងមានកូរ៉េខាងជើងមកដែរពាក់ព័ន្ធទៅនឹងនុយក្លេអ៊ែរអីហ្នឹងណា
គឺវាបានបង្ហាញថាចិនឥឡូវហ្នឹងគឺកំពុងតែពង្រីកវិសាលភាពរបស់ខ្លួនបានន័យថាកំពុងតែព្យាយាមតំណែងជាមួយនឹងប្រទេសផ្សេងដូចនិយាយតដែលចឹងពីមុនមកមានតំណែងល្អជាមួយនឹងកូរ៉េខាងជើងប៉ុន្តែឥឡូវមកធ្វើការប្រដាក់ទុនរកស៊ីចាប់ដៃគ្នាជាមួយកូរ៉េខាងត្បូងនេះលុយធំណាអញ្ចឹងបានន័យថាគឺងាកចេញពីកូរ៉េខាងជើងឬមួយក៏ថាតុកូរ៉េខាងជើងនឹងម្ដុំសិនហើយមកពង្រីកឥទ្ធិពលរបស់ខ្លួនជាមួយនឹងកូរ៉េខាងត្បូងដែលជាមិត្តជិតស្និទ្ធមួយរបស់អាមេរិកអញ្ចឹងក្រៅពីចំណុចល្អដែលកូរ៉េខាងត្បូងទទួលបានហ្នឹងបានន័យថាកូរ៉េខាងត្បូងអាចទទួលបានការវិនិយោគពីចិនមិនត្រឹមតែប៉ុណ្្នឹងទេអាចទទួលបានបន្ថែមទៀតប៉ុន្តែក៏ត្រូវប្រុងប្រយ័ត្ននឹងសម្ពាធពីសហរដ្ឋអាមេរិកដូចគ្នាព្រោះថាទោះជាយ៉ាងណាក៏ដោយកូរ៉េហ្នឹងគឺត្រូវតែនៅប្រឡាស់កដាលតាក់ទងទាំងពីរបានប៉ុន្តែត្រូវតែរែកឲ្យស្មើហើយបើសរុបមកវិញមកបន្ទាប់ពីនាងខ្ញុំនិយាយរាយរាប់អស់ទាំងអស់ពីការរែកឲ្យស្មើរបស់កូរ៉េខាងត្បូងក៏ដូចជាគោលនយោបាយហើយនឹងការព្យាយាមពង្រីកឥទ្ធិពលរបស់ខ្លួនពីសំណាក់ប្រទេសចិនហ្នឹងគឺយើងឃើញថាទស្សនកិច្ចហ្នឹងគឺបង្ហាញពីការផ្លាស់ប្ដូរទិសដៅនៅក្នុងគោលនយោបាយអាស៊ីយើងទាំងមូលតែម្ដងដោយខ្ញុំជម្រាបមកពីដើមវីដេអូចឹងដោយសារតែចិននេះគឺជាប្រទេសដែលមានឥទ្ធិពលធំបំផុតមួយនៅទ្វីបអាស៊ីហ្នឹងអញ្ចឹងហើយប្រកាសណាគឺប្រកាសជាផ្លាស់ប្ដូរទិសដៅនយោបាយសឹងតែមួយទ្វីបហ្នឹងតែម្ដងដែលចិនកំពុងតែពង្រីកឥទ្ធិពលគណៈសហរដ្ឋអាមេរិកព្យាយាមរក្សាសមតុល្យមករយៈនេះអាមេរិកគឺអត់សូវព្យាយាមពង្រីកឥទ្ធិពលនយោបាយរបស់ខ្លួនទេគ្រាន់តែថាព្យាយាមរក្សាលំនឹងព្យាយាមរក្សាថាប្រទេសណាដែលមានតំណែងជាមួយខ្លួនប៉ុណ្ណាឲ្យនៅប៉ុណ្ណឹងចឹងទៅអត់ចង់ឲ្យបាត់បង់ប៉ុន្តែក៏មិនដាក់ទុនច្រើនដើម្បីទាញប្រទេសទាំងអស់ហ្នឹងឲ្យទៅនៅជាមួយសហរដ្ឋអាមេរិកដែរអញ្ចឹងវាជាឥទ្ធិពលដល់ប្រទេសអាស៊ីផ្សេងទៀតរួមទាំងកម្ពុជាតាមរយៈពាណិជ្ជកម្មហើយនិងសន្តិសុខតំបន់ដែលបានន័យថាតាមពិតពេលខ្លះក៏គេនិយាយដែរថាដោយសារតែចិនឥឡូវហ្នឹងមានបញ្ហាផ្ទៃក្នុងឬក៏នយោបាយរបស់ខ្លួនអត់រឹងមាំណាប៉ុន្តែក្នុងហ្នឹងវាមើលឃើញបានច្រើនយើងអាចមើលឃើញថាចិនមានបញ្ហាបែបហ្នឹងឬមួយក៏មួយទៀតអាចមើលឃើញថាចិនព្យាយាមពង្រីកនយោបាយឬក៏មួយទៀតក៏យើងអាចមើលឃើញថាចិនចាប់ផ្ដើមតាក់ទងជាមួយនឹងប្រទេសដែលសេរីច្រើនវាក៏អាចជាកត្តាល្អមួយដែលថាចិនអាចចិត្តងាកមកសេរីអីចឹងទៅប៉ុន្តែអាហ្នឹងគឺវាអត់ងាយទេប៉ុន្តែគាត់ថាវាអាចប្រកែកបានដែរវាក៏មានក្នុងនឹងមួយជាហេតុផលដែរហើយរឿងដែលសំខាន់បំផុតមួយហ្នឹងមិនថាដោយសារតែចិនខ្លួនឯងទុនខ្សោយឬមួយក៏យ៉ាងណាទេលទ្ធផលដែលជាដុំកំភួនដែលយើងមើលឃើញហ្នឹងគឺមើលឃើញថាចិនហ្នឹងឯងបានសម្រាប់គោលការណ៍របស់ខ្លួនឬក៏គោលបំណងរបស់ខ្លួននៅក្នុងការពង្រីកឥទ្ធិពលទៅលើប្រទេសនានាជាពិសេសកូរ៉េខាងត្បូងនេះផ្ទាល់តែម្ដងដោយសារតែជាមិត្តជិតស្និទ្ធខ្លាំងជាមួយនឹងសហរដ្ឋអាមេរិកអញ្ចឹងហើយការសម្រេចគ្នាចាប់ដៃមួយនេះគឺជារឿងមួយខ្លាំងមែនតែនហើយខ្ញុំគិតថាសហរដ្ឋអាមេរិកនឹងក៏ភ្ញាក់ផ្អើលដែរប៉ុន្តែយ៉ាងណាដូចនិយាយចឹងបើសិនជាត្រឹមតែរែកឲ្យស្មើគឺកូរ៉េខាងត្បូងនឹងល្អបានន័យថាដីឬក៏ដែនបូរណភាពទឹកដីហ្នឹងក៏អត់សូវមានការព្រួយបារម្ភឬក៏ការគំរាមកំហែងលេបតបាក់ពីប្រទេសចិនហើយសេដ្ឋកិច្ចរបស់ខ្លួនហ្នឹងក៏កាន់តែល្អដែរប៉ុន្តែបើសិនជាកូរ៉េខាងត្បូងទប់ខ្លួនអត់ជាប់អាចនឹងផុងជាប់ជាមួយចិនចឹងអាចនឹងពិបាកវិញណាពេលដែលដាច់ពីសហរដ្ឋអាមេរិកទៅហើយហ្នឹងប្រទេសផ្សេងទៀតក៏អញ្ចឹងដែរយើងអាចទៅខាងណាមួយឲ្យដាច់គេព្រោះថាពីហ្នឹងប្រទេសបតុងគ្នាបើទៅឲ្យដាច់ហ្នឹងបើទៅខាងអាមេរិកដាច់ល្អប៉ុន្តែបើទៅខាងចិនដាច់គឺអត់សូវល្អទេហើយចុងក្រោយហ្នឹងអ្វីដែលនាងខ្ញុំកត់សម្គាល់ហ្នឹងគឺឃើញថាមានច្រើនដែរម្ដងមួយដែលទៅភ្ជាប់តំណែងជាមួយនឹងចិនប៉ុន្តែក៏មានប្រទេសខ្លះចិនរៀងដកដៃដែរតែពេលខ្លះចិនដកដៃហ្នឹងដោយសារតែប្រទេសហ្នឹងរត់ទៅណាអត់រួចពីចិនទៅហើយទៅបានជាចិនដកដៃដើម្បីទៅចាប់ប្រទេសផ្សេងម្ដងអញ្ចឹងពីខ្ញុំឬក៏ពីវីដេអូនេះមានប៉ុណ្ណឹងទេពុកម៉ែបងប្អូនទាំងអស់គ្នាតើពុកម៉ែបងប្អូនទាំងអស់គ្នាយល់យ៉ាងណាដែរហើយមានមតិយោបល់អ្វីខ្លះអាច comment មកវិញបានដូចគ្នាហើយអរគុណដែលបានទស្សនាវីដេអូមកដល់ចំណុចហ្នឹងកុំភ្លេចចុច subscribe ហើយយើងនឹងជួបគ្នាក្នុងវីដេអូក្រោយៗទៀតអរគុណជម្រាបលាបាយបាយ